ទទួលស្ដីបងប្អូនទាំងអស់គ្នា ថ្ងៃនេះ ខ្ញុំ នឹង review រឿង ខ្មែរ មួយ ប៉ុន្តែ អត់ដឹងថាចំណង ជើង អី ទេ ចាំ ចាំ មិត្តភក្តិ បែរ មិត្តភក្តិ គេ អ្នក ប្រមូល មើល គេ អ្នក ដឹង ចំណង ជើង ហើយ ថ្ងៃនេះ hot ta ta khluon aing ban mœu kon te koi koi ke te ke chat sam sam mœu kon okay tong mœu kon ai ya chang khloi video mong tong review rueng khmai nong mœu mong tong okay tong lau cham mœu pya san ហើយមិនតែនឹងនៅចាំម្នាក់ទៀតអូខេយើងចាំម្នាក់ទៀតហើយគេលេងម៉ោង11:40ទេនៅដល់ហើយ គេយើងរីវ្យូទាំងអស់គ្នាហើយបាទតោះសួស្ដីបងប្អូនទាំងអស់គ្នាអឡោះនឹងយើងរីវ្យូរឿងផ្ទះចុងភូមិទាំងអស់គ្នាតាមពិតរឿងផ្ទះចុងភូមិហ្នឹងវាប្រភេទជារឿងខ្មែរបែបថាយើងរឿងខ្មោចណាហើយវាមានលេខកប្លែងខ្លះដែរប៉ុន្តែវាកប្លែងហើយពេលខ្លះកប្លែងអញ្ចឹងទៅពេលខ្លះយើងមានអារម្មណ៍ថាខ្លាចខ្លាចដែរហ្នឹងណា ដូចជាអាពេលខ្ញុំមើលសេងចង់តែចេញវិញហ្នឹងវាតំណងពេកគេថាចេញវិញឡោចេញវិញឡោហើយសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគាត់ថាបងប្អូនដែលចូលចិត្តមើលរឿងបែបលក្ខណៈថារឿងខ្មែរយើងមានខ្មោចមិនអីហ្នឹងខ្ញុំគាត់អាចទៅមើលបានខ្ញុំគាត់ថាវាល្អមើលផងដែរតែដោយសារខ្ញុំមិញដឹងដោយសារខ្ញុំអត់ចូលចិត្តមិញដឹង មានខ្លាចខ្លាចតែហ្នឹងហើយនេះស្ដីដល់មើលខ្ញុំអត់និយាយមិនទេកុំអោយខូចសេចក្ដីរឿងមកគេហើយខ្ញុំបងប្អូនដែលចង់មើលអាចទៅមើលបានរឿងផ្ទះចុងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគាត់ថារឿងនេះវាល្អមើលប៉ុន្តែខណៈកន្លែងមួយចំនួនវាយើងនិយាយទៅវាខុសមិនហ្នឹងតែគេរីងគាត់ថារឿងនេះវាល្អមើលយើងមានអ្នកទាំងអស់គ្នាអាច ចូលមើលបានសម្រាប់ខ្ញុំខ្ញុំគេថាល្អមើលហើយវាខ្លាំងខ្លាចដែរហ្នឹងណាហើយបើយើងមើលតាមត្រេលឡឺយើងមើលតាមត្រេលឡឺមើលទៅខ្ញុំមើលក្នុងត្រេលឡឺហើយដល់ពេលខ្ញុំទៅមើលនៅសាច់រឿងផ្ទាល់គឺវាបាត់មកវាបាត់អាកន្លែងវាដែលយាយពីអ្នកដើររកកូនហ្នឹងទៅពេលហើយបាត់អាកន្លែងហ្នឹងបើតែក្នុងត្រេលឡឺមានតែពេលក្នុងសាច់រឿងអត់មានហើយអត់ដឹងមិនដែរ ប៉ុន្តែមានអីគ្រឿងហ្នឹងកប្លែងពេលខ្លះយើងខ្លាចខ្លាចហើយមកប្លែងវិញចឹងទៅវាវាពីអារម្មណ៍យើងផ្លែផ្លែដែរហ្នឹងហើយរឿងខ្លាំងខ្លះវារឿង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 